នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដែរម្ចាស់ក្សត្រីប្រើគ្រីមឌីអូទៅឆាប់ទៅទៅមិនគុំមិនទៅគុំត្រឡប់មករកបងវាសោះហ៎កាយបងធ្លាប់បងមិនទៅទៅខ្ញុំថ្លៃស្នេហាលន់តស្នេហ៍មួយម៉ាត់គាត់ចាំចង់អនុស្សាវរីយ៍គាត់ឡងបងចាំចឹងទោះជាអូនលេងទៅចូលឆាក៏ចិត្តមិនបងស្មានមិនដល់សំខាន់ពេញស្រាក់នៅក្បាលជាដល់ហើយស្នេហ៍ក៏ហើយស្មានតោះភារ៉ាពីអូនណែអូយមិនក៏បងអីខូចមិនខូចមិនបាត់មករបស់អូនទៅស្រីក្បត់ស្រីពូបែកបើអូនមិនធ្វើការស្នើស្មោះរបស់បងទេនោះអូនអាចបោកបងធ្វើអីបើអូនត្រូវការត្រឹមតែកម្មគុណទេបងមកពេញអូនបានតាចាំបាច់អីទៅរកអាម៉ាស៊ីនោះហ៎ដងហើមស្នេហ៍បងងួនល្អងមាសងួនកុំប្រាចិត្តបងរាំងសាបថយគ្រប់នាទីអូនជាដងហើមស្នេហ៍បងបែងដងជួងស្រង់ឈរវេដៃទាំងពីររងចាំតទួលស្រីWe'll be right back.
ែខ្ញុំបានធ្វើឲ្យគ្រូសាស្ត្រនេះឡងកកនឹងគ្នាខ្ញុំពិតជាសោកស្ដាយជាមិនចង់ទៅប្រទេសជប៉ុនទេលោកគាត់តែទៅស្រុកលោកវិញទេខ្ញុំទៅមិនបានទេនៅក្នុងចិត្តខ្ញុំបារម្ភពីភារារហូតខ្ញុំមិនចង់ឃ្លាតឆ្ងាយពីភារាទេខ្ញុំអត់អីទេភារានឹងប្តីត្រូវគ្នាប៉ុន្តែពេលនេះភារាមិនត្រូវគ្នាទេមានអ្នកមើលថែតាំងពីថាខ្ញុំមកខ្ញុំធំហើយខ្ញុំអាចមើលថែខ្លួនឯងបានហើយតាំងតែពីតូចមកចាំមើលថែខ្លួនឯងជារៀងរហូតខ្ញុំអត់អីទេកាលពីមុនវារានឹងប្តីភារាស្លាញ់គ្នាណាស់មែនទេប៉ុន្តែពេលនេះភារាមិនសូវត្រូវគ្នាទេហើយគ្មានអ្នកបារម្ភទៀតគ្មានអ្នកមើលថែនឹងអស់ខ្ញុំបារម្ភតែខ្ញុំមិនអាចឈឺចាប់ដូចពេលនេះទេឃើញទេខ្ញុំថាភារាមិនរឹងមាំទេទុកឲ្យខ្ញុំជួយទឹកភ្នែកអស់ខ្ញុំសុំធ្វើជាទូរងផងបានទេខ្ញុំពិតជាល្អនឹងខ្ញុំលោកទប់អារម្មណ៍សិនទៅទប់អារម្មណ៍ហ៎ហើយឆ្ងាញ់នឹងប្រពន្ធរបស់យើងណាស់មែនទេអាគម្រក់ហ៎លោកចិត្តត្រជាក់សិនទៅចិត្តត្រជាក់ហ៎ចិត្តត្រជាក់ហ៎ឃើញនៅភ្នែកប៉ណ្ណឹងហើយឲ្យចិត្តត្រជាក់ហ៎មកអីមិនក៏បងកិនចឹងអ្វីអ្វីមកដូចបងកិនទេអូនឯងក្បត់ជាមួយនឹងបងហើយទៅការជាមួយរវាទៅបងនេះជាប្រេរបស់អូនអូនឯងធ្វើចឹងដាក់បងហ៎អត់ទេអូនធ្វើបែបនេះវាល្អណាស់ទៅហ៎ហ៎មិនគួរអូនឯងធ្វើចឹងអត់ទេមិនមែនដូចបងគិតទេបងឃើញនៅភ្នែកហើយអូនឯងនៅផ្កាយទៀតហ៎ណែ
លោកការពិតខ្ញុំមានហេតុផលរបស់ខ្ញុំខ្ញុំមិនចង់ស្ដាប់ហេតុផលអ្វីទេដោយសារតែលោកនេះហើយទើបធ្វើយើងទៅពីរនាក់នេះវាបែកគ្នាលោកកៃគឺយើងទាំងពីរនាក់នេះគឺត្រូវតែលែងគ្នាជាដាច់ខាត